ដែលធ្លាប់លងបំពេបងប្លេដែលមកធ្លាប់តែថាពេលនេះលែងបានស្គាល់ហើយនឹងត្រានត្រៃនឹងស្ទើរកាំងបេះដូងបើអូនមានថ្មីគួប្រាប់មិនដឹងស្ងាត់មិនឃើញឆ្លើយឆ្លងនឹងទេថាបងឈឺចាប់ឈឺស្ទើរតែស្លាប់ហើយអូនវិលវិញមកស្ងួនមកមើលថែថ្នឹងថ្នមអោយដោយការគ្រាដំបងដែលយើងជួបគ្នា